ស្វាគមន៍បងប្អូនមកកាន់ Channel របស់យើងខ្ញុំ ថ្ងៃនេះយើងអរគុណព្រះអង្គដែលយើងមានពេលវេលាពិសេសសម្រាប់ស្ដាប់ព្រះបន្ទូលរបស់ព្រះ ថ្ងៃនេះខ្ញុំនឹងអានព្រះបន្ទូលលោកបាទចំពុក 12 ជូនបងប្អូនជាសម្ណាប់ សូមបងប្អូនចូលជាមួយខ្ញុំដូចតទៅ ព្រះគម្ពីរលោកបាទចំពុក 12 ព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងអាប់រ៉ាមថា ចុះឯងចេញពីស្រុកពីញាតិសន្តានមកពីផ្ទះឪពុកឯងទៅនៅឯស្រុកដែលឯងនៅបង្ហាញឯងចុះឯងនឹងបង្កើតនគរមួយយ៉ាងធំពីឯងឯងនឹងឲ្យពលដល់ឯងទាំងលើកឈ្មោះឯងជាធំផងឯងនឹងបានធ្វើជាទីបញ្ចេញពលដល់មនុស្សទាំងឡាយឯងនឹងឲ្យពលដល់អស់អ្នកដែលឲ្យពលដល់ឯងហើយនឹងដាក់បណ្ដាសាដល់អស់អ្នកណាដែលផ្ដាសាឯង គ្រប់ទាំងគ្រួនៅផែនដីនឹងបានពោដោយសារឯងអាប់រ៉ាមក៏ចេញទៅដូចជាព្រះយេហូវ៉ាបានបង្គាប់លុតក៏ទៅជាមួយដែរកាលអាប់រ៉ាមចេញពីខារានទៅនោះគាត់អាយុបាន 75 ឆ្នាំហើយក៏យកសារ៉ាយជាប្រពន្ធនឹងលុតជាក្មួយព្រមទាំងរបស់ទ្រព្យទាំងប៉ុន្មានដែលបានប្រមូលទុកនិងមនុស្សទាំងអស់ដែលបានកាលនៅខារានផងនាំគ្នាចេញពីទីនោះ ដើម្បីទៅឲ្យស្រុកកាណានក៏ចូលទៅក្នុងស្រុកនោះអាប់រ៉ាមគាត់ដើរតាមស្រុកទៅត្រឹមដើមម៉ៃសាក់របស់ម៉ូរ៉េនៅកន្លែងមួយឈ្មោះស៊ីកែមដែលនៅវេលានោះសាសកាណាននៅស្រុកនោះដែរព្រះយេហូវ៉ាទ្រង់លេចមកអាប់រ៉ាមឃើញហើយមានបន្ទូលថាអញនឹងឲ្យស្រុកនេះដល់ពូជឯង រួចនៅទីនោះគាត់ក៏ស្អាងអាសនាមួយថ្វាយព្រះយេហូវ៉ាដែលទ្រង់លេចមកឲ្យឃើញនោះគាត់ចេញពីទីនោះទៅឯភ្នំនៅខាងកើតបេតអែលក៏ដំឡើងត្រសាលនៅឯនោះមានបេតអែលនៅជាខាងលិចនិងអៃនៅខាងកើតហើយស្អាងអាសនាមួយថ្វាយព្រះយេហូវ៉ានៅទីនោះដែររួចអំពីវេលាដោយព្រះនាមព្រះយេហូវ៉ា អាប់រ៉ាមក៏ចេះតែដើរដំណើរទៅឯខាងត្បូងទៀតនៅស្រុកនោះកើតមានអំណត់អត់ហើយអាប់រ៉ាមចុះនៅទៅសំណាក់នៅស្រុកអេស៊ីបវិញត្បិតអំណត់នៅស្រុកកាណានបានខ្លាំងណាស់កាលគាត់ជិតចូលទៅក្នុងស្រុកអេស៊ីបហើយនោះគាត់និយាយទៅសារ៉ាយជាប្រពន្ធថាមើអាចដឹងថាឯងជាស្ត្រីរូបស្រស់ល្អកាលណាពួកសាសអេស៊ីបឃើញឯងនៅក្រែងគេនឹងនិយាយពីឯងថាជាប្រពន្ធឯង រួចគេនឹងសម្លាប់អញទៅហើយទុកឯងរស់នៅវិញដូច្នេះជួយឯងប្រាប់គេថាឯងជាប្អូនអញទេដើម្បីឲ្យគេបានប្រព្រឹត្តល្អនឹងអញដោយព្រោះឯងហើយឲ្យអញមានជីវិតរស់នៅដោយសារឯងផងកាលអាប់រ៉ាមចូលទៅក្នុងស្រុកអេស៊ីបហើយនោះពួកសាសអេស៊ីបឃើញថាប្រពន្ធគាត់មានរូបស្រស់ល្អមែនចំណែកពួកនាម៉ឺនរបស់ផារ៉ោនក៏ឃើញនាងដែរហើយគេសរសើរពីនាងនៅចំពោះទ្រង់ រួចនាំទៅឯព្រះរាជចំដាំដាក់ទ្រង់ទៅទ្រង់ក៏ប្រព្រឹត្តល្អនឹងអាប់រ៉ាមដោយព្រោះនាងហើយគាត់បានវងជៀមវងគោនិងលាឈ្មោលលានីហើយនឹងអូតព្រមទាំងបើកប្រុសបើកស្រីផងតែព្រះយេហូវ៉ាទ្រង់ធ្វើឲ្យផារ៉ោននឹងអស់ពួកព្រះរាជដំណាក់កើតមានសេចក្តីវេទនាជាខ្លាំងដែលព្រោះសារ៉ាជាប្រពន្ធរបស់អាប់រ៉ាមរួចផារ៉ោនទ្រង់ហៅអាប់រ៉ាមមកសួរថា តើឯងបានធ្វើអ្វីដល់អញដូច្នេះហេតុអ្វីបានជាឯងមិនប្រាប់អញដល់ត្រង់ថានាងជាប្រពន្ធឯងម្តេចក៏ឯងថាជាប្អូនវិញដើម្បីបើកឱកាសឲ្យអញបានយកនាងមកធ្វើជាប្រពន្ធដូច្នេះនេះណែប្រពន្ធឯងហើយចូលយកនាងទៅវិញឥឡូវហើយចេញទៅចុះផារ៉ោនក៏បង្គាប់ដល់ពួកទ្រង់ពីដំណើរគាត់ហើយគេបញ្ជូនគាត់ រមទាំងប្រពន្ធនិងរបស់ទ្រព្យគាត់ទាំងអស់ឲ្យចេញទៅអាមែនអរគុណព្រះអង្គនេះគឺជាព្រះបន្ទូលរបស់ព្រះដែលព្រះមានបន្ទូលអំពីទឹកដីសន្យានិងការបញ្គាប់បញ្ជាទៅដល់អាប់រ៉ាមហើយអាប់រ៉ាមគឺជាមនុស្សម្នាក់ដែលមានសេចក្តីជំនឿស្មោះត្រង់ហើយសេចក្តីជំនឿរបស់ផងគាត់គឺល្អហើយច្បាស់ ពេលដែលព្រះអង្គបានបង្គាប់បញ្ជាឲ្យលោកចេញទៅកាណានគឺលោកអត់ស្ទាក់ស្ទើរទេបាទយើងដូចគ្នាព្រះអង្គបានមានផែនការសម្រាប់ជីវិតយើងដើម្បីឲ្យយើងបានធ្វើការថ្វាយដល់ព្រះអង្គអញ្ចឹងសូមឲ្យយើងបានធ្វើការមួយដែលស្មោះជាមួយនឹងព្រះហើយសូមកុំឲ្យភ័យខ្លាចនៅពេលដែលយើង
ត្រូវបានព្រះអង្គអាសាញទៅធ្វើអ្វីមួយគឺសូមឲ្យតាមបំណងផាទេរបស់ព្រះអង្គអរគុណព្រះអង្គសូមព្រះប្រទានពរអាមែន